អង្គភិបាលរមៀននឹងប្រតិកម្មរហ័នៃទីស្តីការគណៈរដ្ឋមន្ត្រីបានចេញនៅវីដេអូមួយដែលបានប្រៀបធៀបសកម្មភាពរបស់លោកសំរងស៊ីដោយទៅនឹងលោកលន់ណូទី2ដែលបានដើរឆ្លងផុតពីខ្សែបន្ទាត់ក្រហមប្រជាធិបតេយ្យវីដេអូបាននិយាយទៀតថាតេតតងនឹងរដ្ឋប្រហារនៅកម្ពុជាលោកសំរងស៊ីគឺជាមនុស្សទី2បន្ទាប់ពីលោកសេនាប្រមុខលន់ណុលដែលបានបរិហារគេព្រះមហាក្សត្រជាសាធារណៈតាមរយៈការជេរប្រមាថដែលបានជះឥទ្ធិពលយ៉ាងធ្ង
មតាមលោកសេនាប្រមុខលន់នុលដែលបានធ្វើរដ្ឋប្រហារទម្លាក់សម្ដេចនរោត្តមសីហនុពីព្រះប្រមុខរដ្ឋកាលពីថ្ងៃទី18ខែមីនាឆ្នាំ1970នេះបញ្ជាក់តាមការលើកឡើងនៅក្នុងវីដេអូឯកសារដដែលចំណែកបទឧក្រិដ្ឋធ្ងន់ធ្ងរទី2របស់លោកសំរឿងស៊ីគឺជាផែនការធ្វើរដ្ឋប្រហារផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់ដោយលោកសំរឿងស៊ីបានអំពាវនាវឲ្យកងទ័ពបំបែកខ្លួនជាធនធាននិងថវិកាសម្រាប់ទិញទឹកចិត្តកងកម្លាំងប្រដាប់អាវុធឲ្យគ្រប់គ្រងខ្លួនខ្សែវីដេអូបានបន្ថែមទៀតថាការវិលត្រឡប់របស់លោកសំរឿងស៊ីមកកម្ពុជាមិនមែនដោយសារសិទ្ធិមនុស្សឬហេតុផលប្រជាធិបតេយ្យនោះទេផ្ទុយទៅវិញគឺជាផ្នែកមួយនៃការពន់ពងញុះញង់ប្រជាជននិងកងកម្លាំងប្រដាប់អាវុធឲ្យបះបោរទាញប្រជាជាតិចូលទៅក្នុងបដិវត្តហិង្សាដើម្បីផ្ដួលរំលំរដ្ឋាភិបាលដោយឡែកលោកអែមសុវណ្ណារាអ្នកវិភាគនយោបាយបានថ្លែងថាលោកសំរឿងស៊ីបានដើរឆ្លងមិនទាត់ក្រហមនៅកម្ពុជាប៉ុន្តែលោកនៅតែមានសកម្មភាពធម្មតានៅក្រៅប្រទេសដូចជាសហរដ្ឋអាមេរិកនិងប្រទេសបារាំងលោកបានបន្តទៀតថាអ្នកនយោបាយបានប្រើគ្រប់មធ្យោបាយដោយឆ្លោះគ្នាជាលក្ខណៈបុគ្គលជាជាងការគិតអំពីផលប្រយោជន៍ជាតិជារួមចំពោះការអំពាវនាវឲ្យកងកម្លាំងបាយចុងកណ្ដុងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយឲ្យពលរដ្ឋងើបឡើងធ្វើបដិវត្តលោកសុវណ្ណារាយល់ថានេះគ្រាន់តែជាប្រកាសទង្វើជាក់ស្ដែងនៅមិនទាន់កើតមាននៅឡើយទេចំណែកអ្នកវិភាគនយោបាយម្នាក់ទៀតគឺលោកឡាវម៉ុងហៃបានយល់ឃើញថារដ្ឋាភិបាលបានចាត់ទុកលោកសំរឿងស៊ីថាបានដើរឆ្លងមិនទាត់ក្រហមរដ្ឋាភិបាលក៏គួរគិតផងដែរថាខ្លួនបានឆ្លងកាត់ខ្សែបន្ទុកក្រហមប្រជាធិបតេយ្យសិទ្ធិមនុស្សនិងនីតិរដ្ឋនៅពេលធ្វើបាតកម្មនាខែមករាឆ្នាំ2014ដែរឬទេ